សួស្តីអរប្រូជាទីក្រុមគឺថ្ងៃហ្នឹងគឺខ្ញុំចាញ់វីដេអូថ្មីទៀតហើយបាទគឺមក free phone បាទហ្នឹងហើយអ្នកនរគ្នាឃើញហើយនេះគឺ phone មួយនេះនេះអ្នកនរគ្នាឃើញហ្នឹងហើយ phone មួយហ្នឹងគឺល្បីមែនទែនបាទគឺល្បីខ្លាំងអូខេបើសិនជាមានអរប្រូណាក៏ចង់បានគឺអាច download បាននៅពីក្រោម description របស់ខ្ញុំដាក់ link ឲ្យហ្នឹងណាខ្ញុំដាក់ link នៅពីក្រោម description កុំអោយអ្នកទាំងអស់គ្នាពិបាករកហ្នឹងហើយហើយខ្ញុំក៏សូមតែម្យ៉ាងទេសូមជួយ subscribe ខ្ញុំអ្នកមួយមកណាហ្នឹងហើយដើម្បីជាកម្លាំងចិត្តខ្ញុំណាអពេលយើងខ្ញុំផុសវីដេអូថ្មីទៅអ្នកទាំងអស់គ្នាចាប់បានឃើញហ្នឹងហើយហើយខ្ញុំមានកម្លាំងចិត្តខ្ញុំ free របស់ល្អល្អច្រើនទៀតហ្នឹងខ្ញុំអត់ទុកទេបើស្អាខ្ញុំមានបោះល្អហ្នឹងនឹងឯងខ្ញុំថាអ្នកនរគ្នានឹងផ្ដល់កម្លាំងចិត្តឲ្យលោកខ្ញុំបាទហ្នឹងឯងដែលខំហ្វ្រីឲ្យហ្នឹងគឺថាខ្ញុំហ្វ្រីហ្នឹងគឺអត់មានបានលុយទេហ្នឹងឯងប្រូក៏ជួយ subscribe ខ្ញុំទៅហ្នឹងឯងអរគុណច្រើនវីដេអូមួយហ្នឹងមានតែប៉ុណ្្នឹងទេកុំភ្លេចណានេះ link នៅពីក្រោមចុច download ណាដោនយកទៅប្រើប្រាស់តាមសบายអរគុណច្រើនប្រូទៅតាមដានវីដេអូក្រោយណា